អ៊ុយក្រែនវាយបណ្ដេញកម្លាំងទាហានរុស្ស៊ីអរុតចូលក្នុងប្រទេសវិញមន្ត្រីយោធាក្រុងគីវបានអះអាងថាកម្លាំងការពារទឹកដីរបស់ខ្លួនបានរំដោះទីក្រុងដ៏សំខាន់នៅភាគខាងជើងប្រទេសអ៊ុយក្រែនហើយបានវាយបណ្ដេញកម្លាំងទាហានរុស្ស៊ីអ៊ុលវើតរឡប់ចូលទៅក្នុងព្រំដែនរបស់ពួកគេវិញសារព័ត៌មានBBC បានចេញផ្សាយកាលពីថ្ងៃទី11ខែឧសភាឆ្នាំ2022ថាអ្នកនាំពាក្យយោធាក្រុងគីវបានបញ្ជាក់ថាទីតាំងជាច្រើនរួមមានឈ
ក្រុមអ្នកវិភាគយោធាបានអះអាងថាការវាយប្រយុទ្ធគ្នានៅភាគខាងជើងរបស់អ៊ុយក្រែនបន្តទទួលបានជោគជ័យហើយបានបណ្តេញកម្លាំងទាហានរុស្ស៊ីឲ្យវិលត្រឡប់ចូលទៅក្នុងប្រទេសរបស់ពួកគេវិញវិទ្យាស្ថានសិក្សាសង្គ្រាមស៊ីនថែនមានមូលដ្ឋាននៅសហរដ្ឋអាមេរិកបានកត់សម្គាល់នៅប្រភពរបស់រុស្ស៊ីមួយអះអាងថាកម្លាំងទាហានរុស្ស៊ីត្រូវបានវាយបករុញច្រានឲ្យត្រឡប់ចូលទៅក្នុងប្រទេសមានចម្ងាយ10គីឡូម៉ែត្រពីព
កកាលពីម្សិលមិញនៅក្នុងសន្ទរកថាជាវីដេអូមួយគណៈកម្ពុជាបានលើកសម្លេងប្រមានឡើងលោកប្រធានាធិបតីបានបញ្ជាក់ថាខ្ញុំចង់ដាស់តឿនដល់ប្រជាជនរបស់យើងទាំងអស់កុំរំជើបរំជួលអារម្មណ៍ហួសហេតុពេកយើងមិនគួរបង្កើតបរិយាកាសដាក់សម្ពាធខាងសិលធម៌ហួសហេតុដោយសារជ័យជំនះដែលត្រូវបានរំពឹងទុកជារៀងរាល់សប្តាហ៍និងជារៀងរាល់ថ្ងៃនោះឡើយដោយឡែកសភាជាន់ទាបរបស់សហរដ្ឋអាមេរិកពីថ្ងៃអង្គារទី10ខែឧសភាឆ្នាំ2022បានអនុម័តលើកញ្ចប់ជំនួយមានទំហំទឹកប្រាក់ 39.8 លានដុល្លារសម្រាប់ជួយដល់ប្រទេសអ៊ុយក្រែននៅក្នុងចំណោមកញ្ចប់ជំនួយមានទំហំទឹកប្រាក់ដ៏មហាសាលនោះរួមមានចំនួន 6,000 លានដុល្លារសម្រាប់ជំនួយសន្តិសុខនិង 8.7 លានដុល្លារសម្រាប់ការបំពេញបន្ថែមលើស្តុកយោធារបស់អាមេរិកដែលបានបញ្ជូនទៅកាន់ប្រទេសអ៊ុយក្រែនរួចមកហើយនិង 3.9 ដុល្លារផ្សេងទៀតត្រូវបានផ្តល់ជូនសម្រាប់ការស៊ើបការណ៍សម្ងាត់និងការគាំទ្រដល់បេសកកម្មយោធារុស្ស៊ីបង្ហាញសញ្ញាគោដៅនៃសង្គ្រាមថយក្រោយខណៈអ៊ុយក្រែនវាយទ័ពទាហានរុស្ស៊ីវិញនៅភាគខាងកើតទីក្រុងមូស្គូបានផ្ដល់សញ្ញាខ្លួនកំពុងពង្រីកមហិច្ឆតារបស់ខ្លួនក្នុងប្រទេសអ៊ុយក្រែនដើម្បីផ្ដោតលើទឹកដីដែលទាមទារដោយពួកបំបែកខ្លួនដែលគ្រប់គ្រងរុស្ស៊ីខណៈដែលកងទ័ពអ៊ុយក្រែនបានបន្តការវាយលុកដណ្ដើមយកទឹកដីរបស់ខ្លួនមកវិញនៅតាមជាយតំបន់ភាគខាងកើតនៃទីក្រុងគៀវនៅក្នុងសញ្ញាធំដំបូងដែលថាទណ្ឌកម្មរបស់លោកខាងលិចលើរុស្ស៊ីកំពុងជះឥទ្ធិពលដល់ការវិនិយោគពីប្រទេសចិនប្រភពបានប្រាប់រយទើថា Sinopec Group ដែលជាក្រុមហ៊ុនចម្រាញ់ប្រេងដ៏ធំបំផុតរបស់អាស៊ីបានផ្អាកការពិភាក្សាលើការវិនិយោគគីមីឥន្ធនៈនិងការបំពាក់ទុនដើម្បីទីផ្សារអូស្មាន់រុស្ស៊ីចាប់តាំងពីថ្ងៃដែលរុស្ស៊ីបើកការលុកលុយលើអ៊ុយក្រែនទាហានរុស្ស៊ីបានបរាជ័យក្នុងការដណ្ដើមយកទីក្រុងធំៗរបស់អ៊ុយក្រែនការវាយប្រហារយ៉ាងឆាប់រហ័សដែលបណ្ដាប្រទេសលោកខាងលិចចាត់ទុកថាជាការវាយប្រហារក្នុងគោលបំណងផ្ដួលរំលំរដ្ឋាភិបាលរបស់ប្រធានាធិបតី Zelensky ត្រូវបានជាប់គាំងនៅត្រឹមច្រកទ្វារនៃទីក្រុងគៀវផ្ទុយទៅវិញទាហានរុស្ស៊ីបានទម្លាក់គ្រាប់បែកនិងឡោមព័ទ្ធទីក្រុងនានាដោយបន្សល់នូវគំនរបាក់បែកនៃសំណង់ហេដ្ឋារចនាសម្ព័ន្ធនិងលំនៅឋានរបស់ប្រជាពលរដ្ឋការស្លាប់បាត់បង់ជីវិតមនុស្សរាប់រយនាក់និងជនភៀសខ្លួនរាប់សែននាក់ទៅកាន់ប្រទេសជិតខាងប្រធានាធិបតីអាមេរិកលោក Joe Biden កំពុងបំពេញទស្សនកិច្ចនៅប្រទេសប៉ូឡូញដើម្បីពិនិត្យដោយផ្ទាល់អំពីវិបត្តិជនភៀសខ្លួនប្រទេសប៉ូឡូញជាប្រទេសដែលបានទទួលយកប្រជាជនអ៊ុយក្រែនចំនួន 3.7 លាននាក់ដែលបានភៀសខ្លួនទៅកាន់ព្រំដែននៃប្រទេសនេះសមរភូមិទីក្រុងគៀវបានជាប់គាំងអស់ជាច្រើនសប្តាហ៍ជាមួយនឹងការឡោមព័ទ្ធដោយរថពាសដែកជាពីរខ្សែសំខាន់របស់រុស្ស៊ីបានជាប់គាំងនៅភាគពាយ័ព្យនិងភាគខាងកើតនៃរដ្ឋធានីរបាយការណ៍ស៊ើបការណ៍សម្ងាត់របស់អង់គ្លេសកាលពីថ្ងៃសុក្របានពណ៌នាអំពីការវាយលុករបស់អ៊ុយក្រែនដែលបានរុញច្រានកងទ័ពរុស្ស៊ីឲ្យត្រឡប់ទៅភាគខាងកើតវិញរបាយការណ៍បាននិយាយថាការវាយប្រហារតបតរបស់ទាហានតស៊ូអ៊ុយក្រែនជាមួយនឹងកងកម្លាំងរុស្ស៊ីបានអនុញ្ញាតឲ្យអ៊ុយក្រែនកាន់កាប់ទីក្រុងនានានិងទីតាំងការពារឡើងវិញរហូតដល់30គីឡូម៉ែត្រនៅភាគខាងកើតនៃទីក្រុងគៀវនៅក្នុងសេចក្តីប្រកាសមួយដែលបង្ហាញថាទីក្រុងមូស្គូអាចនឹងប្តូរទៅរកគោលដៅដែលត្រូវបានកំណត់បន្ថែមទៀតបន្ទាប់ពីបានប្រឈមទៅនឹងការតទល់ជាមួយទាហានតស៊ូអ៊ុយក្រែនយ៉ាងខ្លាំងក្លានៅក្នុងខែដំបូងនៃសង្គ្រាមក្រសួងការពារជាតិរុស្ស៊ីបាននិយាយថាដំណាក់កាលដំបូងនៃប្រតិបត្តិការរបស់យើងភាគច្រើនបានបញ្ចប់ហើយឥឡូវនេះគឺផ្ដោតលើការរំដោះតំបន់ភាគខាងកើតចំនួន2
đại tiêm tia đòi bụng bầm bạch luôn đại công trô đòi rô xì. Cô xuống ní bạn ác áng thả. Cô bầm bạch luôn đại công trô đòi rô xì ở lần ní. Bạn cổ rộng cao sợ bầy phía rơi nây đâm bọn Luhan rồi bọn Ukraine. Nâng hà sợ buôn phía rơi nây đâm bọn Donet. Hồi đâm bọn tăng phí ní bạn rung khí ní bằng cao chia đâm bọn Donbass. Lúc giờ chi ở Rotskol, bộ thiên nữ dụng thân bộ tập bắt ca chấm bông rồi bọn ác kẹt xin nạ thị ca rô xí bà này đang thả. Cô bấm nông xâm khăn rồi bọn đâm nạ ca đâm bông nây bộ tập bắt ca bị xế. Chia tu tư trở bàn xâm rách tàm cổ đào. Bộ thả, xạ cả đà nụ bộ bộ dụt rồi bọn con cầm lăng ôi gần, trở bàn cắt bần thoi cua ôi cọt xâm cổ. Đại thư ở dương khơi thả, cả khất khom prang prang xa nô rồi bọn dương, lưu ca xâm rách bàn nữ cô đào xâm khăn cư rồi đọc dục Donbass. អគ្គសេនាធិការរបស់រុស្ស៊ីបាននិយាយថាប្រតិបត្តិការយោធារបស់យើងក្នុងប្រទេសអ៊ុយក្រែននឹងបន្តរហូតដល់កងកម្លាំងរុស្ស៊ីបានបញ្ចប់ភារកិច្ចដែលបានកំណត់លោករតស្កូលបានបញ្ជាក់បន្ថែមថាយោធារុស្ស៊ីបានពិចារណាជំរើសពីសម្រាប់ប្រតិបត្តិការរបស់ខ្លួនក្នុងប្រទេសអ៊ុយក្រែនដែលមួយនៅដុនបាស នឹងមួយទៀតនៅលើទឹកដីអ៊ុយក្រែនទាំងមូលមុនពេលជ្រើសរើសជម្រើសចុងក្រោយដោយឡែកលោកវូឡូឌីមៀបូរីសេនកូអភិបាលក្រុងបូរីស្ពលដែលជានំមន់ជីក្រុងភៀកខាងកើតរបស់ទីក្រុងគីវបានអះអាងថាពេលនេះកងកម្លាំងអ៊ុយក្រែនវិដណ្ដើមយកបាននំមន់មួយចំនួនត្រឡប់មកវិញហើយកាលពីថ្ងៃសុក្រហើយនឹងបន្តទៅមុខទៀតប៉ុន្តែត្រូវផ្អាកសិនដើម្បីជៀសវាងការធ្វើឲ្យជនស៊ីវិលស្ថិតក្នុងគ្រោះថ្នាក់នៅផ្នែកខាងមុខដ៏សំខាន់
ានៅតំបន់ជីក្រុងអ៊ីរីភីនប៊ូឆានិងហូស្តូមែលទនកម្មសេដ្ឋកិច្ចលោកខាងលិចលើរុស្ស៊ីបានធ្វើឲ្យទីក្រុងមូស្គូលឯកោពីពាណិជ្ជកម្មពិភពលោកដល់កម្រិតមួយដែលមិនធ្លាប់មានពីមុនមកលើសេដ្ឋកិច្ចដ៏ធំបែបនេះប្រទេសចិនគឺជាមហាអំណាចដ៏ធំមួយប៉ុន្តែមិនធ្លាប់បានថ្កល់ទោសលើការឈ្លានពានរបស់រុស្ស៊ីម្ដងណាឡើយហើយទីក្រុងវ៉ាស៊ីនតោនបានកំពុងដាក់សម្ពាធលើទីក្រុងប៉េកាំងផងដែរក្នុងការជំរុញឲ្យមានទណ្ឌកម្មលើរុស្ស៊ីរបាយការណ៍របស់ Reuters ដែលថា Sinopec បានផ្អាកការពិភាក្សាអំពីការវិនិយោគដែលមានសក្តានុពល500លានដុល្លារគឺជាសញ្ញាជាក់ស្ដែងដំបូងដែលថាទណ្ឌកម្មកំពុងជ្រៀតជ្រែកដល់ពាណិជ្ជកម្មរវាងទីក្រុងមូស្គូលនិងទីក្រុងប៉េកាំងចំណែកឯទីក្រុងប៉េកាំងបានសម្ដែងការប្រឆាំងម្ដងហើយម្ដងទៀតចំពោះការដាក់ទណ្ឌកម្មលើរុស្ស៊ីដែលទទូចថាខ្លួននឹងរក្សាទំនាក់ទំនងពាណិជ្ជកម្មធម្មតាជាមួយរុស្ស៊ីនាយកប្រតិបត្តិការនៅក្រុមហ៊ុនប្រេងរដ្ឋរបស់ចិនក៏បានឲ្យដឹងថាក្រុមហ៊ុននឹងអនុវត្តយ៉ាងតឹងរឹងនូវគោលនយោបាយការបរទេសរបស់ទីក្រុងប៉េកាំងក្នុងវិបត្តិនេះបើទោះជាលោកខាងលិចបានច្រានចោលការជួយអន្តរាគមន៍ផ្នែកយោធានិងបដិសេធការអង្វររបស់អ៊ុយក្រែនសម្រាប់តំបន់គ្មានការហោះហើរក្តីប៉ុន្តែបានគ្រប់គ្រងទីក្រុងគីវជាមួយនឹងការផ្ដល់អាវុធប្រឆាំងរថក្រោះនិងអាវុធប្រឆាំងយន្តហោះរាប់ពាន់ដើមចំណែកអង់គ្លេសក៏បានផ្ដល់គ្រឿងសពីវុធទំនើបទំនើបដ៏ច្រើននិងផ្ដល់ការវឹកវើយោធាដល់អ៊ុយក្រែនផងដែរប្រទេសកាន់តែច្រើនជំរុញឲ្យស៊ើបអង្កេតបទឧក្រិដ្ឋកម្មសង្គ្រាមនៅអ៊ុយក្រែននៅក្នុងសង្គ្រាមឈ្លានពានរបស់ប្រធានាធិបតីរុស្ស៊ីលោក Vladimir Putin បានអូសបន្លាយអររយៈពេល142ថ្ងៃកន្លងមកនេះក៏ត្រឹមថ្ងៃទី15ខែកក្កដាដោយរកឃើញបទឧក្រិដ្ឋកម្មសង្គ្រាមជាង 23,000 ករណីហើយមានប្រទេសចំនួន45បានគ្រប់គ្រងនិងជំរុញឲ្យមានការស៊ើបអង្កេតប្រឆាំងនឹងសកម្មភាពយោធារបស់រុស្ស៊ីសារព័ត៌មាន Al Jazeera បានចេញផ្សាយកាលពីថ្ងៃប្រហ័ស14ខែកក្កដាថាមានប្រទេសជាង40បានឯកភាពធ្វើការរួមគ្នាដើម្បីស៊ើបអង្កេតទៅលើបទឧក្រិដ្ឋកម្មសង្គ្រាមបង្កឡើងដោយកម្លាំងទាហានរុស្ស៊ីនៅក្នុងប្រទេសអ៊ុយក្រែនកងទ័ពរុស្ស៊ីបានវាយប្រហារមិនរើសមុខទៅលើគោលដៅស៊ីវិលហើយការបាញ់ផ្លោងចុងក្រោយទៅលើតំបន់ជនស៊ីវិលបានសម្លាប់មនុស្សយ៉ាងតិចចំនួន20នាក់នៅក្នុងទីក្រុងវិននីតស៊ីនៅភាគកណ្តាលប្រទេសអ៊ុយក្រែនការសន្យាសម្រាប់សម្រួលដល់កិច្ចខិតខំប្រឹងប្រែងជាអន្តរជាតិនៅក្នុងការនាំកងកម្លាំងយោធារបស់ស៊ីទៅកាន់តុលាការនេះបានកាត់ឡើងការពីថ្ងៃប្រហ័សខណៈប្រទេសចំនួន45បានចុះហត្ថលេខាលើសេចក្តីប្រកាសនយោបាយនៅក្នុងអំឡុងពេលសន្និសីទកាសែត1នៅឯទីស្នាក់ការកណ្តាលនៃតុលាការឧក្រិដ្ឋកម្មអន្តរជាតិហៅកាត់
ICC nơi tì krong là e protech hồ lòng. Protech chia hạt tà lệ khay tiền nú rung miễn protech chia sma chất xa hạp hiệp Ấrop cỡ nó chia chạc cập hộp ổng lế xa hạ rột Amerika nạ đà, mùi xếch nâng Australia. Protech tiền ổn ní bàn xa lạy phát đọt prạc chương mà phê liền đô la xa hạ rột Amerika xâm ra phát đọt chùm nùi đol ICC hai con trợ đol kà rà giá lấy rà bóc ạ kia rột ả nhà Ukraine nâng kê khẩn khom răng prang rà bóc ổng ca xa hạ pro chi chiết đang bấy xếp ổng kê bị bắt Ukraine tạm xong kriếm nâng khăn nông protech ổng khẳng cát mùi nì đó lạch bắt Ukraine tạm xong kriếm chùm nuôn pi mơn bây bọn kà rà nấy công phong ta sẽ thật khẳng cá xếp ổng kê hai protech chi chẳng tiết công phong ta đất nuông khống xếp ổng kê nâng khăn nông protech Ukraine phong đài lúc bây đơn trọng cá tha ẩm rịch nâng pra cầm lặng dô thiê chìa chùm rớt trong khói rì riêng mà hạch ta nuôi khí lý ác rà bọc rớt tệ rộng Pra thê nê thập đầy ẩm rịch lục cho bây đến bàn chập đàm chương tì mũi nê ca thua đầm ná rà bàn lục tài cạt mê châm bầu phía ca bị thay bốt đại bàn thua đầm ná mộc đò rớt tệ Israel xâm rập đầm ná tè sẽ đã kích rửa dạp bê bây thang ấy đại cổ nâng ruột bình cho ca bị phía xa tệ tông tên nâng cầm vị thi nuôi khí lý ác đại cầm bông áp bí រ៉ូវៀងទីក្រុងវ៉ាស៊ីនតោននិងទីក្រុងតេហេរ៉ង់នេះបានយោងតាមការចេញផ្សាយដោយសារព័ត៌មានស្ពុតនិកនៅថ្ងៃទី11ខែកក្កដាឆ្នាំ2022ប្រធានាធិបតីអាមេរិកលោកជូបៃដិនបានប្រាប់ប្រព័ន្ធផ្សព្វផ្សាយអ៊ីស្រាអែលកាលពីថ្ងៃពុធសារ៉ុតអាមេរិកនិងអនុញ្ញាតឲ្យប្រើកម្លាំងជាមធ្យោបាយចុងក្រោយនៅក្នុងយុទ្ធនាការរបស់ខ្លួនដើម្បីទប់ស្កាត់អ៊ីរ៉ង់ ពីការទទួលបានឬអភិវឌ្ឍអាវុធនុយក្លេអ៊ែរលោកបៃដិនបាននិយាយទៅកាន់អ្នកសារព័ត៌មានប្រមាណម៉ោងមុនពេលដែលលោកឡើងយន្តហោះសម្រាប់ការធ្វើដំណើររបស់លោកទៅកាត់មជ្ឈមបពាថាអ៊ីរ៉ង់មិនអាចទទួលបានអាវុធនុយក្លេអ៊ែរនោះទេលោកបៃដិនបានប្រកាសបន្តថាលោកជឿជាក់ថាកិច្ចព្រមព្រៀងនុយក្លេអ៊ែរឆ្នាំ2015នៅពេលនោះប្រធានាធិបតីត្រាំបានដកសរុបអាមេរិកចេញពីឆ្នាំ2015គួរតែត្រូវបានរួមឡើងវិញព្រោះរឿងតែមួយគត់ដែលគ
ប្រទេសអាមេរិកបាននិយាយអំពីប្រទេសអ៊ីរ៉ង់ដែលបានកាត់សម្គាល់ថាការសម្រេចចិត្តរបស់លោកត្រាំក្នុងការចាក់ចេញពីផែនការសកម្មភាពទូលំទូលាយរួមឬហៅកាត់ JCPOA គឺជាកំហុសដល់មហិមាមួយតាក់ទងទៅនឹងយុទ្ធសាស្ត្រភូមិសាស្ត្រនយោបាយនៅក្នុងពេលជាមួយគ្នានោះដែរលោកបៃដិនបានអះអាងថាការវិលត្រឡប់របស់អាមេរិកទៅកាន់កិច្ចព្រមព្រៀងនុយក្លេអ៊ែរដោយកិច្ចព្រមព្រៀងអ៊ីរ៉ង់គឺអាស្រ័យលើអ៊ីរ៉ង់ពេលនេះល
nào mũi pro trắng nên tin tặng nuclear Iran nút tì lúc Biden ban giấy thác cô đáng để cả thua đầm nào ní cứ âm post therapy nơi mà chấm bộ bì đại lực hạt pháo thác Amrik mình ai đã tranh bị đầm bón nên anh nhặt Irosi ruộng càng chấn bằng pin chân lọc ra hậu ní được đài cô bên trái phòng đại thác protein thập đại Amrik lục cho Biden bạn bằng pin test lại cạnh nơi mà chấm bộ bì chỉ lực đập bốn chạm tăng pin lang cạn đầm này cả đại đại lục nên bằng cát phim trận đại cú không chấm nóng sầm quan nằm mất không đập bón nên cạn bẩn thoi pha pa pol pi sừng kềm lục lưỡi ra bờ rô xin lưỡi cạp cột cong miệng à há nâng bệnh internet chị đàm.